ជំរាបសួរបងប្អូនទាំងអស់នាងខ្ញុំផ្នែកថ្ងៃនេះមានប្រធានបទមួយមកចែករំលែកជូនបងប្អូនស្ដីពីច្បាប់ស្ដីពីគណនេយ្យនិងសវនកម្មច្បាប់នេះមានគោលបំណងគ្រប់គ្រងវិស័យគណនេយ្យនិងសវនកម្មប្រកបដោយប្រសិទ្ធភាពតម្លាភាពគណនេយ្យភាពនិងភាពជឿទុកចិត្តបាននៅប្រទេសជាតិកម្ពុជាច្បាប់នេះមានគោលដៅកំណត់ក្របខ័ណ្ឌគតិយុត្តសម្រាប់ការគ្រប់គ្រងគណនេយ្យនិងសវនកម្មពង្រឹងនិងអភិវឌ្ឍសមត្ថភាពស្ថាប័នសម្រាប់ការគ្រប់គ្រងគណនេយ្យនិងសវនកម្មពង្រឹងនិងអភិវឌ្ឍសមត្ថភាពជំនាញនិងការទទួលខុសត្រូវរបស់គណនេយ្យករនិងសវនករកំណត់ក្របខ័ណ្ឌគតិយុត្តសម្រាប់ការដាក់ឲ្យអនុវត្តស្តង់ដារគណនេយ្យស្តង់ដារសវនកម្មនិងក្រមសីលធម៌វិជ្ជាជីវៈរបស់គណនេយ្យករនិងសវនករដែលជាគោលការណ៍ត្រូវមានសង្កតិភាពជាមួយនឹងស្តង់ដារអន្តរជាតិនិងត្រូវឆ្លុះបញ្ចាំងសេចក្តីត្រូវការជាក់ស្ដែងរបស់កម្ពុជាដាក់ចេញនៅយន្តការវិធាននិងនីតិវិធីសម្រាប់ការតាមដានការត្រួតពិនិត្យនិងការវិតម្លៃលើការអនុវត្តច្បាប់នេះពង្រឹងនិងអភិវឌ្ឍវិជ្ជាជីវៈគណនេយ្យនិងសវនកម្មនៅប្រទេសជាតិកម្ពុជាព័ត៌មានលម្អិតបងប្អូនអញ្ជើញមកក្រុមហ៊ុន Dynamic Accounting Service ហៅកាត់ DS ឬជួយចុច like ឬ comment នៅខាងក្រោមសូមអរគុណ